CDC ពិនិត្យគម្រោងវិនិយោគថ្មីចំនួន8តម្លៃប្រមាណ490លានដុល្លារគ្រប់ដណ្ដប់លើរាជធានីខេត្តចំនួន7កាលពីថ្ងៃទី21ខែមេសាឆ្នាំ2026គណៈកម្មាធិការវិនិយោគកម្ពុជានៃក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបើកកិច្ចប្រជុំច្រកចេញចូលតែមួយក្រោមអធិបតីភាពឯកឧត្តមជាវុធីអគ្គលេខាធិការគណៈកម្មាធិការវិនិយោគកម្ពុជាដើម្បីពិនិត្យនិងពិភាក្សាលើសំណើសុំចុះបញ្ជីគម្រោងវិនិយោគចំនួន8គម្រោងថ្មីចំនួន7និងគម្រោងពង្រីកផលិតកម្មចំនួន1ទិន្នន័យសំខាន់នៃគម្រោងវិនិយោគទាំង8នេះរួមមានទុនវិនិយោគសរុបប្រមាណ490លានដុល្លារអាមេរិកនិងផ្ដល់ឱកាសការងារបានប្រមាណ2000កន្លែងនិងគ្របដណ្ដប់លើភូមិសាស្ត្រចំនួន7រួមមានរាជធានីភ្នំពេញខេត្តតាកែវកំពង់ស្ពឺពោធិ៍សាត់កំពង់ចាមកំពង់ធំនិងខេត្តមណ្ឌលគិរីគម្រោងទាំងនេះផ្ដោតសំខាន់លើវិស័យសក្តានុពលចំនួន3រួមមានវិស័យឧស្សាហកម្ម4គម្រោងរោងចក្រផលិតនិងដំឡើងសម្ភារៈអគ្គិសនីក្នុងផ្ទះរោងចក្រផលិតសម្ភារៈផ្លាស្ទិកពូកខ្យល់ពងហែលទឹកសម្ភារៈកីឡារោងចក្រផលិតអំបោះនិងជ្រលក់ពណ៌និងការពង្រីកមុខសញ្ញាបោកគក់សម្លៀកបំពាក់បន្ថែមលើទីតាំងចាស់វិស័យហេដ្ឋារចនាសម្ព័ន្ធ2គម្រោងការអភិវឌ្ឍស្ថានីយផលិតអគ្គិសនីថាមពលខ្យល់150មេហ្គាវ៉ាត់និងស្ថានីយផលិតអគ្គិសនីថាមពលព្រះអាទិត្យ350មេហ្គាវ៉ាត់វិស័យកសិកម្មនិងកសិឧស្សាហកម្ម2គម្រោងរោងចក្រកែច្នៃដំឡូងមីនិងកសិដ្ឋានចិញ្ចឹមព្រមទាំងបង្កាត់ពូជសត្វចតុបាទគម្រោងវិនិយោគខ្នាតធំទាំងនេះបង្ហាញពីសញ្ញាណវិជ្ជមានយ៉ាងរឹងមាំក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថាមពលស្អាតនិងការបង្កើតការងារជូនប្រជាពលរដ្ឋនៅតាមបណ្ដារាជធានីខេត្តទាំង7ខាងលើ